សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីក្ដៅៗអតីតពិធីករលោកភូសុផានិតត្រូវបានសមាជិកបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញពាក់ព័ន្ធនឹងករណីដលមិនល្អមួយចាថាតើអតីតពិធីកររូបនេះបានប្រព្រឹត្តបទល្មើសអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា រាជធានីភ្នំពេញកំឡុងសម្បត្តិការិយ៍ប្រមត្តនកម្រិតស្រាលនៃស្នងការរដ្ឋានគោកបាល់រាជធានីភ្នំពេញនៅរសៀលថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2020នេះបានបញ្ជូនខ្លួនអតីតពិធីករមួយរូបដែលធ្លាប់មានឈ្មោះល្បីនៅក្នុងបាជឋានសិល្បៈគឺលោកផូសុផានិនមកកាន់សាឡាដំងរាជធានីភ្នំពេញតាមដីការបង្គាប់ឲ្យនាំខ្លួនរបស់ចៅក្រមសើបសួរលោកវ៉ាន់សែនវិសន ការនាំខ្លួនពិធីករឈ្មោះផោសុផានិតមកកាន់តុលាការនេះគឺធ្វើឡើងបន្ទော်ពីទទួលបានដីកាសន្និដ្ឋានបញ្ជូនរឿងឲ្យសើបសួររបស់ដំណាងអាយកាដោយចោតប្រក annt លឺឈ្មោះផោសុផានិតពីបាត់មិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍ដែលបានជួយដោះបានប្រព្រឹត្តទៅនៅរាជធានីភ្នំពេញកាលអំឡុងថ្ងៃទី16ខែមិថុនាឆ្នាំ2020 បົດល្មើសប្រ მო ទ័នដែលបានចែងឱ្យបដិដន្តទៀតទោសតាមបញ្ញត្តិមេត្រា231ច្បាប់ស្ដីពីឧបករណ៍ដែលបានជួញដូរបាននិងការលាងសម្អាតសាច់ប្រាក់សមាតកិច្ញបានធ្វើការខ្វាត់ខ្លួនจนសងសាយចំនួនម្នាក់កាលពីថ្ងៃទី16ខវិច្ឆិកាឆ្នាំ2020នៅចំណុចហាងកាហ្វេ Amazon ផ្លូវព្រះមនីវង្សសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញ ២បាត់មិនបំពេញកតាបក័យចម្ពោះឧបករណ៍ដែលបានជួយដោះបានប្រព្រឹត្តនៅរាជធានីភ្នំពេញតាមដីការបង្កប់ឲ្យនាំខ្លួនលេខ1300ខោ1ដចណចុះថ្ងៃទី29ខែកញ្ញាឆ្នាំ2020ចេញដោយលោកវ៉ាន់សែនមិសុនចៅក្រមសើបសួរសាលាដំបងរាជធានីភ្នំពេញ លោកពោសុផានិតភេទប្រុសអាយុ44ឆ្នាំជនជាតិខ្មែរមុខរបរពាណិជ្ជករទីលំនៅបច្ចុប្បន្នផ្ទះគ្មានលេខផ្លូវបេតុងភូមិត្រពាំងថ្លឹងសង្កាត់ចោមចៅ2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបច្ចុប្បន្នជនសង្ស័យខាងលើត្រូវបានកាយាឡាយកសាងសំនំរឿងបញ្ជូនទៅសាលាដំបូងរាជធានីភ្នំពេញចាត់ការតាមនីតិវិធីច្បាប់ចាមានរឿងទៀតហើយបងប្អូន ពិតជាមានការភញាក់ប្អើមែនតើនៅពេលដែលខើញពលរមីននេះអតីតពិធីករលោកផោសុផានិតត្រូវបានសមាជិកបញ្ជូនទៅស្លាដដំបងរាជធានីភ្នំពេញពាក់ព័ន្ធជាមួយនឹងរឿងចាញ់សៃស្អុយបងប្អូនដែលចេះច្បាប់ច្រើនប្រកាសជាអាចយល់អំពីរឿងសៃស្អុយនេះហើយនឹងខ្ញុំក៏មិនសូវយល់ច្បាស់អំពីករណីនេះដែរដូច្នេះបើសិនជាបងប្អូន គិតយ៉ាងណាយល់យ៉ាងណាសូមចូលបាញ់ចាញ់មតិម្នាក់មួយចា៎ហើយតេតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចិត្ត Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា